ខូនចុចបិទសិនចុចបិទសិនចាំកណ្ដាប់ប្រាប់ចុចបិទសិនទៅអូមីទេចាំព្រមទៅណាអូយហើយសារមកខូចតែមកខើញមកហើយមិនខើញចង់មួយណាខើញនោះវាសូនសាមិនខើញទេដាក់វិញនេះដេកទេស្មានេះ